ការកានឡើងតម្លៃប្រេងទៅនេះនិងការរអាក់រអួលនៃខ្សែចង្វាក់ពុតកងជាសកលគូផ្សំនឹងការងើបឡើងវិញនៃតម្រូវការក្នុងស្រុកបានជំរុញឲ្យកម្រិតអតិផរណានៅក្នុងប្រទេសកម្ពុជាយើងហ្នឹងមាននិន្នាការកានឡើងជាបន្តបន្តហើយបញ្ហានេះមានបានរ eal ដាល់កាន់តែខ្លាំងបើចាប់តាំងពីមានវិបត្តិសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនមកម្ល៉េះ ជាសតាមរបាយការណ៍ពីធនាគារជាតិកម្ពុជាបានបញ្បង្ហាញថានៅក្នុងឆមាសទី1ឆ្នាំ2022នេះអតិផរណាជាមធ្យមរបស់ប្រទេសកម្ពុជាមានកម្រិតជាង6%ទៅហើយឃើញថាមានការកើនឡើងជាង3%បើធៀបទៅនឹងឆមាសទី2កាលពីឆ្នាំ2021បាទអ្នកជំនាញនៅក្នុងវិស័យសេដ្ឋកិច្ចចាត់ទុកកម្រិតអតិផរណាបាទជាង6%នៅក្នុងឆមាសទី1ឆ្នាំនេះជាកម្រិតមួយខ្ពស់ co ឲ្យប្រួយបារំបាទបារំដែលទៀមទាឲ្យរាចរដ្ឋាភិបាលក៏ដូចជាក្រសួងស្ថាប័នពាក់ព័ន្ធទាំងអស់ត្រូវយកចិត្តទុកដាក់ខ្ពស់ក្នុងការទប់ស្កាត់និងដោះស្រាយជាបន្តសម្រាប់អ្នកជំនាញវិស័យអាហារថាកម្រិតអតិផរណានៅក្នុងកម្រិតនេះអាចរញច្រានឲ្យពាណិជ្ជប្រដ្ឋដែលមានប្រចាំធេឬកម្រិតទៀតធ្លាក់ក្រោមបន្តនៃភៀបក្រីក្របាទ ទូជាណាក៏ចោះបាទលោកនាងអ្នកជំនាញមិនលើកទឹកចិត្តឲ្យរាជរដ្ឋាភិបាលមានការដំឡើងអត្រាការប្រាក់ដើម្បីទប់ទល់ទៅនឹងការកើនឡើងអតិផរណានោះទេបាទរឿងរ៉ាវលំអិតយ៉ាងណានោះក្រុមការងារសារព័ត៌មាន Digital Cambodia លំអិតរឿងនេះដូចតទៅបាទ របាយការណ៍ប្រចាំឆមាសទី1របស់ធនាគារជាតិនៃកម្ពុជាបានបង្ហាញឲ្យឃើញថាអត្រាផលណាររួមជាមធ្យមរបស់កម្ពុជាបានកើនឡើងដល់6.5%នៅឆមាសទី1ឆ្នាំ2022កើនឡើង2.5%បើធៀបនឹងឆមាសទី1និងកើន3.4%បើធៀបនឹងឆមាសទី2កាលពីឆ្នាំ2021 តការឡើងគម្រិតអន្តរភរណានេះត្រូវបានធនេយាជាតិនៅកម្ពុជាវិដំល័យថាគឺបណ្ដាលមកពីការកើនឡើងដំឡ័យប្រេងឥន្ទនៈនិងការរអាក់រអួលខ្សែច្រវាក់ពហុគមសកលដែលបង្កឡើងដោយសង្គ្រាមរវាងរុស្ស៊ីនឹងអ៊ុយក្រែននិងការរាតត្បាតនៃជំងឺកូវីដ -19 ការកើនឡើងដំរើការក្នុងស្រុកក្រោយស្ថានភាពជំងឺកូវីដ -19 មានភាពទួស្បាយក៏ជាកត្តារួមចំណែកមួយផងដែរ ពេលពនការកើនឡើងកម្រិតអតិផរណានៅកម្ពុជានេះលោកបណ្ឌិតឆេងកំឡុងនាយកមជ្ឈមណ្ឌលនវានវត្តផ្នែកអភិបាលកិច្ចនិងប្រជាធិបតេយ្យនៃវិទ្យាស្ថានចក្ខុវិស័យអាស៊ីយល់ឃើញថាការកើនឡើងកម្រិតអតិផរណាចន្លោះពី5%ទៅ7%ក្នុងមួយខែរបស់កម្ពុជានៅមួយរយៈចុងក្រោយនេះជាកម្រិតមួយខ្ពស់ដែលទាមទារឲ្យមានការយកចិត្តទុកដាក់ខ្ពស់ពីរដ្ឋអភិបាល លោកមនុស្សជែងកំឡុងយល់ឃើញថាអតិព័រណាក្នុងកម្រិតនេះវាអាចធ្វើឲ្យប៉ះពាល់ជាអវិជ្ជមានដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋជាពិសេសវាអាចរញច្រានឲ្យប្រជាពលរដ្ឋដែលមានប្រាក់ចំណូលតិចឬទាបធ្លាក់ក្រមកបន្តក្នុងភាពក្រីក្រឬលើបន្តក្នុងភាពក្រីក្រតិចតួចដែលបង្កឡើងដោយការកានឡើងនៃតម្លាយទំនិញ អ <mí> ាចត្រង់ទេបរិណាក្នុងកម្រិតប្រមាណជា5ទៅ7%ក្នុងមួយខែនេះគឺអាចនឹងរញច្រានឲ្យមានផលប៉ះពាល់អវិជ្ជមានទៅដល់បណ្ដាប្រជាពលរដ្ឋដែលមានប្រចាំណុលទេឬក៏ប្រចាំណុលទៀបឲ្យស្ថិតនៅក្នុងក្រៅមិនទាត់ភាពក្រីក្រឬក៏នៅប្រហាក់ប្រហែល លឺបន្តិចនៃភាពក្រីក្រដែលការឡើងថ្លៃតំណែងនេះអាចនឹងទាញឲ្យគាត់ធ្លាក់ចុះនៅក្រៅមិនតាត់ភាពក្រីក្របាទលឺពីនេះទៅទៀតបើយើងមើលទៅលើអត្រាកំណើននៃអតិផរណានេះទោះបីជាមានការព្យាករថាអាចនឹងថមថយនៅចុងឆ្នាំនេះក៏ដោយក៏ប៉ុន្តែវាបានបង្កជាផលអវិជ្ជមានលឺពីនេះទៅដល់ ហ <laughs> <a đem fundamentals dragging> ើយ <sympathize> ត <cjack� famouslyhei> ំណែងជាទូតទៅនៅក្នុងប្រទេសកម្ពុជាហើយប៉ះពាល់ទៅដល់និយាយហៅថាភាពតែកទៀងនៃវិស័យសេដ្ឋកិច្ចកម្ពុជាបាទសម្រាប់លោកបណ្ឌិតឆេងកំឡុងមិនមែនមានតែកម្ពុជានោះទេដែលជួបប្រទេសបញ្ហាការកើនឡើងអត្តភរណាសូម្បីប្រទេសផ្សេងៗនៅសហគមន៍អឺរ៉ុបជាពិសេសប្រទេសមានសេដ្ឋកិច្ចរីចចម្រើនក៏កំពុងឈឺក្បាលវល់មុខជាមួយបញ្ហានៃការកើនឡើងកម្រិតអត្តភរណានេះដែរ តែយ៉ាងណាលោកបណ្ឌិតអ៉ាងថាកម្រិតអត្តពរណានៅកម្ពុជាអាចខ្ពស់ជាងប្រទេសមួយចំនួននៅក្នុងតំបន់តែក៏មានប្រទេសខ្លះមានកម្រិតអត្តពរណាខ្ពស់ជាងកម្ពុជាផងដែរដើម្បីទៅទៅនឹងការកើនឡើងកម្រិតអត្តពរណានេះធនធានគីកណ្ដាលរបស់ប្រទេសមួយចំនួននៅតំបន់អាស៊ីនិងនៅសាគមអឺរ៉ុបបាននាំគ្នាដំឡើងអត្រាការប្រាក់ដើម្បីស្ដារស្ថានភាពដកអក្រក់ដែលបណ្ដាលមកពីការកើនឡើងនៃកម្រិតអត្តពរណារបស់ខ្លួន ក៏ប៉ុន្តែសម្រាប់ទស្សនៈរបស់លោកបណ្ឌិតឆេងកំឡុងគឺលោកមើលលើកទឹកចិត្តឲ្យកម្ពុជាអនុវត្តវិធានការស្តារកម្រិតអតិផរណាតាមរយៈការដំណើរការអត្រាការប្រាក់នោះទេដោយវាអាចធ្វើឲ្យប៉ះពាល់ដល់ការប្រកបអាជីវកម្មក្នុងវិស័យសក្ត្រេសទុនតូចនិងមធ្យមដែលមានតម្រូវការអនុធានសម្រាប់ទ្រទ្រង់ដំណើរការអាជីវកម្មរបស់ខ្លួន។អ្នកជំនាញសេដ្ឋកិច្ចរូបនេះសង្កត់ធ្ងន់ថារដ្ឋគួររ្សាស្ថិរភាពអត្រាការប្រាក់តាមគោលនយោបាយដែលបានដាក់ចេញដោយធនាគារជាតិនៃកម្ពុជានិងជំរុញលើកទឹកចិត្តឲ្យមានការផ្ដោត អត្រាការប្រាក់សម្រុំដល់វិស័យសក្តានុពលដើម្បីបង្កើនភាពធຽញក្នុងការប្រគួតប្រជែងជាជាងដំណើរអត្រាការប្រាក់គឺរត់គួរតែរក្សានូវស្ថេរភាពនៃអត្រាការប្រាក់ទៅតាមគោលនយោបាយដែលធនិកីជាតិកម្ពុជាបានដាក់ចេញហើយជាជាងការដំណើរការប្រាក់នោះគួរតែជំរុញលើកទឹកចិត្តណា ជាពិសេសគឺគូសស្ថាប័នពាក់ព័ន្ធជំរុញលើកទឹកចិត្តឲ្យមានអត្រាការប្រាក់សំល្មមដែលជំរុញឲ្យមានភាពប្រកួតប្រជែងໃນក្នុងវិស័យសេវាកម្មវិស័យកសិឧស្សាហកម្មហើយនិងវិស័យឧស្សាហកម្មកម្ពុជាជាទូទៅបាទពីព្រោះអត្រាការប្រាក់នេះវាអាចនឹងជំរុញលើកទឹកចិត្តឲ្យពលរដ្ឋឲ្យសកម្មខ្នាតមីក្រូខ្នាតតូចនៅមធ្យម ទទួលបាននៅប្រកកំជៃដែលមានលក្ខណៈអํานวยផលដល់ការពង្រីកនៅសកម្មភាពវិនិយោគពាណិជ្ជកម្មឬក៏ វិសាលភាពនៃធុរកិច្ចនៅក្នុងប្រទេសកម្ពុជាដែលជទ្រតរងទៅដល់ការរិះសាបាននៅស្ថិរភាពនៃម៉ាក្រូសេដ្ឋកិច្ចមួយចំនួនតាមរយៈប្រជាជនរិះសាបាននៅចំនួនប្រជាជនមានស្ថិរភាពផ្នែកខាងកម្លាំងពលកម្មរបស់ខ្លួនខាងការងាររបស់ខ្លួនចូលរួមចំណែកនៅក្នុងការពង្រឹងនូវវិសាលភាពនៃផ្នែក ឧស្សាហកម្មកសិឧស្សាហកម្មហើយ maintenance នោះសម្រាប់គូលដៅនៅក្នុងការពង្រីកខឿនសេដ្ឋកិច្ចជាតិជាមួយគ្នានេះលោកបណ្ឌិតគីសិរីវតអ្នកស្រាវជ្រាវសេដ្ឋកិច្ចនឹងជាប្រធានមជ្ឈមណ្ឌលសិក្សាចិននៃរីបណ្ឌិតសភាកម្ពុជាយល់ឃើញថាកម្រិតអតិផរណារបស់កម្ពុជាមានកំណើនប្រហាក់ប្រហែលនឹងប្រទេសមួយចំនួនក្នុងតំបន់បើទូបីដំឡៃប្រេងអ៊ីនធឺណិតនៅកម្ពុជាអាចខ្ពស់ជាងប្រទេសមួយចំនួនក៏ដោយ លោកមនដគីស្រ័យវត្តពន្យល់ថាកម្រិតអតិប្រណាគេមិនវាតម្លាយលើតម្លាយប្រိတ်អ៊ីនធឺណិតនោះទេប៉ុន្តែគេវាតម្លាយលើអត្រានៃការកានឡាងតម្លាយប្រိတ်អ៊ីនធឺណិតហើយក្នុងនោះវាជារឿងល្អមួយដែរសម្រាប់កម្ពុជាដោយសារមានការជួយជ្រោមជ្រែងពីរដ្ឋាភិបាលបានធ្វើឲ្យអត្រានៃការកានឡាងតម្លាយប្រိတ်អ៊ីនធឺណិតមានភាពយឺតយ៉ាវជាងប្រទេសមួយចំនួននៅក្នុងតំបន់ ໃນຈໍານວນຮູບນີ້ອ້າງຖາການດໍາລ້າງອັດຕາການប្រាក់ມັນແມ່ນជាວິທີຊາຫຼໍ່ក្នុងການກັດບັນທ້ອຍອັດຕາອັດຕະພໍລະນານຸテーປົກກະຕິມີແຕ່ການບັນຕຽບອັດຕາການប្រាក់ປົກກະຕິແລະជាຍຸດທະສາດຫຼໍ່ក្នុងການ ressa ລំនឹងແລະກັດບັນທ້ອຍອັດຕາອັດຕະພໍລະນາປន្តែສໍາລັບກໍາປູເຈຍລົກມະດິດຍົກຖ້າການ ressa ສະຖານະພີອັດຕາການប្រាក់ໂດຍປັດຈຸບັນຄືជាການຫຼໍ່ តែផលរណានេះគឺវាកើតឡើងដោយបញ្ហាសកលហើយប្រទេសដែលរងគ្រោះខ្លាំងជាងគេគឺប្រទេសដែលមានការកើតឡើងនៃថ្លៃប្រេងខ្ពស់ ចឹងយើងក៏លើកមកមើលការកើនឡើងនេះបើបិទតែកម្ពុជាមានថ្លៃប្រេងខ្ពស់ជាងថ្លៃនៃប្រេងអន្តរជាតិនៃបណ្ដាប្រទេសដទៃមិនក៏ប៉ុន្តែពេលដែលអត្រាកំណើននៃថ្លៃប្រេងដើមហេតុនៃការយុទ្ធវាសទៅផរណាគឺគេមិនយកថ្លៃប្រេងទេគឺគេយកកំណើននៃថ្លៃប្រេងអញ្ចឹងកំណើននៃថ្លៃប្រេងនៅកម្ពុជាត្រូវបានរដ្ឋាភិបាលជួយធ្វើឲ្យអត្រាកំណើននេះកើនដល់យឺតបើធៀបជាមួយនឹងបណ្ដាប្រទេសផ្សេងៗទៀតនៅក្នុងអាស៊ានគឺយើងមានកំណើនអាចជៀពជាង ឬក៏ប្រហារប្រហារទៅក្នុងប្រទេសដែលផលិតប្រេងខ្លួនឯងដូចជាប្រទេសវៀតណាមនិងប្រទេសថៃ បាទអញ្ចឹងក្នុងន័យនេះគឺមានន័យថាអត្រាអតិផរណារបស់កម្ពុជាក៏មិនធំលឹះពីអតិផរណានៃបណ្ដាប្រទេសផ្សេងៗដែរសុទ្ធតែរងផលប៉ះពាល់ដូចគ្នាទាំងអស់ទីពីរប្រទេសមួយចំនួនទៀតគេមិនអាចតម្លើងការប្រាក់ដើម្បីកាត់បន្ថយអតិផរណាទេយុទ្ធសាស្ត្រនៃការបើកាត់បន្ថយអតិផរណាគឺការបន្តពីការប្រាក់ការណាបន្តពីការប្រាក់ដើម្បីជំរុញឲ្យវិនិយោគមានការកើនឡើងនោះនឹងធ្វើឲ្យចរន្តសេដ្ឋកិច្ចនៅតែបន្តដំណើរការបើទោះជាសុ ਪ্লাই ឆ็อปដែរ

ដើម្បីទប់ supply shock ហ្នឹងគឺការបន្តៀបការប្រាក់ក្នុងក្រៅធួរឡើងក៏ប៉ុន្តែសម្រាប់ប្រទេសកម្ពុជាយើងមិនអាចទៅបន្តៀបការប្រាក់ឲ្យទៀបជានឹងទៀបទេដោយសារតែការណាបន្តៀបការប្រាក់អ្នកខ្ចីលុយនៅក្នុងប្រទេសយើងមិនមែនជាអ្នកវិនិយោគទេគឺប្រជាជនទូទៅដែលខ្ចីកាន់តែច្រើនដែលធ្វើឲ្យប្រឈមជាមួយនឹងការវិបត្តិធាឬក៏បំណុលតឹងធាឬក៏បំណុលដែលខូចអាចនឹងមានការកើនឡើងចឹងហើយការរក្សាស្ថានភាព ដតែនសិនគឺជារឿងល្អប -ra ំផុតសម្រាប់ប្រ <sed> ទេសកម្ពុជ <Trekbulb> ាទ <Storm> the ោះនេះគេជាតិនៃកម្ពុជាបានព្យាករថាកម្រិតអតិផរណារបស់កម្ពុជានៅឆមាទី2នឹងមានការថមថយចុះមកវិញនៅក្នុងកម្រិតជាមធ្យមប្រមាណ3.2%ប្រសិនបើសម្ពាធនៃការឡើងដំឡាយប្រេងឥន្ធនៈអាចគ្រប់គ្រងបានឬត្រូវបានកាត់បន្ថយ ជារូមស្ថានភាពអត្តភរណានុឈមមានទី2ការរឺចុះវិអាស្រ័យលើវិបត្តិសង្គ្រាមនៅអ៊ុយក្រែននិងខ្សែចង្វាក់គុតគងសកលមានភៀបទុស្បាយឬក៏នៅតែបន្តភៀបតានតឹង ជាមួយគ្នានេះធនាគារជាតិកម្ពុជាព្យាករស្ថានភាពអតិផរណាពេញមួយឆ្នាំ2022របស់កម្ពុជានឹងមានក្នុងកម្រិតជាមធ្យមប្រមាណ4.8%ការព្យាករនេះត្រូវបានធ្វើឡើងក្រោមការសន្និមត់ថាថ្លៃក្រុមទំនេញនិងសេវាកម្មពាក់ព័ន្ធនិងប្រេងឥន្ធនៈមានការថមថយពី18.2%មកនៅត្រឹម9.3%ក្រោយរំពឹងថាតម្លៃប្រេងឆៅសកលនឹងថមថយចាប់ពីខែកក្កដាដល់ចុងឆ្នាំ2022ហើយតម្លៃម្ហូបអាហារថយ ចុះពី5.5%មកនៅត្រឹម2.5%ក្រោយរំពឹងខ្សែចង្វាក់ពលគងមានភាពល្អប្រសើរនៅពេលដែលចំណមានការបន្ធូរបន្ថយលើការរឹតបន្តព្វកូវីដ -19 គូផ្សំទៅនឹងផលកសកម្មរដូវវស្សាមានភាពល្អប្រសើរក្នុងការថយចុះតម្លៃប្រេងឥន្ធនៈនិងអត្រាប្រណាសណុលថមថយពី4.9%មកនៅត្រឹម2.6%ក្រោយដំណើរការក្នុងស្រុកធ្លាក់ចុះ